ជំរាបសួរបងប្អូនជនរួមជាទីគោរពថ្ងៃនេះគឺជាថ្ងៃពុធ 14 កើតថ្ងៃកោខែទុតិយៈស័កឆ្នាំមមែសពស័កពុទ្ធសករាជ 2567ត្រូវនឹងថ្ងៃទី 29 ខែកក្កដាគ្រិស្តសករាជ 2015នៅពេលនេះនាងខ្ញុំរ៉ូសម៉ារីយ៉ាសូមអញ្ជើញបងប្អូនជនរួមជាតិតាមដានទស្សនាព័ត៌មានសង្ខេបដែលមានជាបន្តបន្ទាប់ដូចតទៅ ខោពីឆ្នាំនេះព្រឹត្តិការណ៍បោះឆ្នោតថ្ងៃទី28ខែកក្កដាលោកអ្នកនាងជាទីមេត្រីព័ត៌មានជាតិពីគេហទំព័រអសិសរ័យបានចុះផ្សាយឲ្យដឹងថាកាត់មកដល់ត្រឹមថ្ងៃទី 28ខែកក្កដាឆ្នាំ 2015ម្សិលមិញនេះជាខួបពីឆ្នាំហើយក្រោយពីព្រឹត្តិការណ៍បោះឆ្នោតកាលពីឆ្នាំ 2013កន្លងទៅអ្នកខ្លុំមើលការបោះឆ្នោតរីគុណថា យុទ្ធនាការបោះឆ្នោតនៅកម្ពុជាមានការកែប្រែតិចតួចនៅឡើយបើប្រៀបធៀបទៅនឹងបុត្រអាណត្តិកន្លងទៅហើយស្ថាប័នកោជបនុតិសោតហាក់មិនបានយកចិត្តទុកដាក់លើអនុសាសន៍នានារបស់សហគមន៍ជាតិនិងអន្តរជាតិដែលរកឃើញថាមានកំហុសលើផ្នែកបច្ចេកទេសនៃប្រព័ន្ធបោះឆ្នោតទេរយៈពេលពីឆ្នាំកន្លងផុតទៅ ការចងចាំរបស់ប្រជាពលរដ្ឋមិនទាន់រសាត់ទៅណាឆ្ងាយនៅឡើយអំពីព្រឹត្តិការណ៍ថ្ងៃបោះឆ្នោតថ្ងៃទី 28ខែកក្កដាឆ្នាំ 2013កាលនោះនៅពេលគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកំពុងដំណើរការរອບសន្លឹកឆ្នោតសភាពការទីក្រុងភ្នំពេញបានផ្លាស់ប្តូរមួយរំពេចដោយមានកម្លាំងចម្រុះដាវចល័តនិងឡោមព័ទ្ធមណ្ឌលបោះឆ្នោតមួយចំនួននៅការិយាល័យដែលមានបញ្ហាថ្ងៃនេះកាលពីពីឆ្នាំមុន គឺខុសពីឆ្នាំហើយនៅតាមមណ្ឌលការិយាល័យបោះឆ្នោតស្ទើរទូទាំងប្រទេសជាពិសេសខេត្តដែលនាំមុខគេនិងមានចំនួនប្រជាជនច្រើនដូចជាខេត្តកំពង់ចាមខេត្តបាត់ដំបងនិងរាជធានីភ្នំពេញជាដើមសំឡេងគាំទ្រគណៈបក្សសង្គ្រោះជាតិដែលពុំធ្លាប់មានបាននាំមុខគណៈបក្សប្រជាជនកម្ពុជាប្រជាប្រកាសស្របពេលមណ្ឌលបោះឆ្នោតផ្សេងទៀតក៏មានស្ថានភាពប្រហាក់ប្រហែលគ្នានេះដែរកាលនោះ នៅតាមការិយាល័យបោះឆ្នោតប្រជាពលរដ្ឋម្ចាស់ឆ្នោតបានប្រើប្រាស់សិទ្ធិរបស់ខ្លួនដើរតួជាអ្នកឃ្លាំមើលនិងសង្កេតការសន្លឹកឆ្នោតវិញម្ដងការិយាល័យបោះឆ្នោតខ្លះទាំងនៅរាជធានីភ្នំពេញនិងតាមបណ្ដាខេត្តក្រុងដែលសារមានការរៀបរៀងពីមន្ត្រីប្រចាំការបានបណ្ដាលឲ្យមានផ្ទុះហិង្សារវាងអ្នកទៅបោះឆ្នោតនិងមន្ត្រីប្រចាំការិយាល័យក៏មានដែរដល់ឡែកសម្រាប់រាជធានីភ្នំពេញវិញ នៃការិយាល័យបោះឆ្នោតដែលស្ថិតនៅជិតវត្តស្ទឹងមានជ័យមានរថយន្តពីរគ្រឿងរបស់កងរាជអាវុធហត្ថត្រូវបានក្រុមអ្នកតវ៉ាដុតឆេះកំហឹងមហាជននេះផ្ទុះឡើងកាលនោះដោយសារឈ្មោះរបស់ពួកគេបានបាត់ចេញពីបញ្ជីឈ្មោះអ្នកបោះឆ្នោតផងនិងពួកគាត់ចោទថាមានអ្នកលួចបន្លំបោះឆ្នោតផងហើយមន្ត្រីរៀបចំការបោះឆ្នោតនៅទីនោះមិនការពារថែមទៀត ក្នុងពេលដំណើរការរອບសន្លឹកឆ្នោតនៅតាមការិយាល័យចាប់ផ្ដើមបានមួយសន្ទុះស្រាប់តែលោកសំរាងស៊ីប្រធានគណៈបក្សសង្គ្រោះជាតិបានជាសេចក្តីថ្លែងការណ៍មួយជាសាធារណៈដោយចាត់ទុកថ្ងៃទី 28 ខែកក្កដាជាទិវាប្រវត្តិសាស្ត្រដែលគណៈបក្សសង្គ្រោះជាតិបានឈ្នះការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី 5 ឆ្នាំ 2013 គណៈបក្សនេះ ក៏បានថ្លែងអំណរគុណដល់ពលរដ្ឋដែលបានបោះឆ្នោតគាំទ្រឲ្យគណៈបក្សសង្គ្រោះជាតិឲ្យឈ្នះការបោះឆ្នោតមិនយូរប៉ុន្មានរយៈពេលប្រមាណ2ម៉ោងក្រោយមកនៅពេលសភាពការទីក្រុងភ្នំពេញប្រែប្រួលនិងមានការចល័តកងកម្លាំងចម្រុះប្រដាប់ដោយអាវុធនៅទីក្រុងភ្នំពេញនិងបានប៉ះទង្គិចគ្នារវាងពលរដ្ឋនិងកម្លាំងនៅវត្តស្ទឹងមានជ័យផងនោះលោកសំរាំងស៊ីបញ្ជាក់ថាការបោះឆ្នោតលើកនេះគឺប្រជាពលរដ្ឋជាអ្នកឈ្នះ គឺជាជ័យជំនះលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាដែលការបោះឆ្នោតនោះបានប្រព្រឹត្តទៅដោយមានការចូលរួមកកកពីប្រជាពលរដ្ឋពុំមានអំពើហិង្សាហើយមានភាពចាស់ទុំខាងនយោបាយទៅវិញការជិះសេចក្តីថ្លែងការណ៍លើកទី 2របស់លោកសំរាំងស៊ីនេះនៅស្របពេលកងកម្លាំងប្រដាប់អាវុធជាច្រើនបានដាក់ពង្រាយនៅតាមផ្លូវនិងវិថីសំខាន់ៗបានដាក់បារះបិទមិនឲ្យធ្វើចរាចរណ៍ ភ្លើងមួយចំនួនក្នុងក្រុងភ្នំពេញមានសភាពស្ងប់ស្ងាត់ហើយពលរដ្ឋខ្លះបានសម្រុកចេញទៅក្រៅក្រុងភ្លាមៗនៅពេលដែលមានព័ត៌មានធ្លាយថាគណៈបក្សសង្គ្រោះជាតិឈ្នះឆ្នោតនោះលោកប្រេតអាដាមនាយកប្រតិបត្តិប្រចាំតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch ចាត់ទុកថាដំណើរការបោះឆ្នោតស្ទើរតែទាំងស្រុងបានលំអៀងទៅរកគណៈបក្សកាន់អំណាចហើយរារាំងដល់គណៈបក្សប្រឆាំង រថយន្តយោធាជាច្រើនគ្រឿងបានដឹកកងទ័ពទៅជួយបោះឆ្នោតនៅតាមការិយាល័យខ្លះនៅថ្ងៃបោះឆ្នោតបញ្ហាទាំងនេះនៅមិនទាន់គិតដល់អ្នកបោះចំនួនអ្នកមិនឡំឈ្មោះឈ្មោះស្ទួននិងជនអន្តោប្រវេសន៍វៀតណាមនៅឡើយផង
លោកយ៉ាងបញ្ញរិទ្ធមន្ត្រីនាំពាក្យគណៈបកសង្គ្រោះជាតិអះអាងថាថ្មីបើនៅពេលនេះមិនអាចបញ្ជាក់បានពីតួលេខក៏ប៉ុន្តែគណៈបកមួយនេះពិតជាទទួលបានការគ្រប់គ្រងលើលោកហួរពីការរំពឹងទុកដែលអាចជួយឲ្យគណៈបកប្រឆាំងស្ទើរតែមានលទ្ធភាពបង្កើតរដ្ឋាភិបាលបានប្រសិនបើការបោះឆ្នោតពិតជាត្រឹមត្រូវនិងយុត្តិធម៌គេហទំព័រអសិសរ័យដដែលនេះបានបន្ថែមថាការប្រកាសលទ្ធផល ការប្រកាសលទ្ធផលបឋមឲ្យចប់ចុងចប់ដើមទេដែលបានផ្អាកការប្រកាសដែលខុសពីធម្មតានៅនីតិចុងក្រោយគូចុបបានប្រកាសជាផ្លូវការគឺគណៈបកប្រជាជនកម្ពុជាទទួលបាន65អាសនៈចំណែកគណៈបកសង្គ្រោះជាតិវិញទទួលបាន55អាសនៈ ស្ថិតក្រោមហេតុផលនេះហើយដែលជំរុញឲ្យគណៈបកសង្គ្រោះជាតិបន្តក្រែងនានាតវ៉ាអស់ពេលប្រហែលមួយឆ្នាំប្រឆាំងនឹងលទ្ធផលបោះឆ្នោតគេនៅរងចាំមើលនៅសប្រមាណ3ឆ្នាំខាងមុខទៀតនេះក្រោយពីការប្រកាសលទ្ធផលសិលឹកឆ្នោតរួចតើនឹងមានព្រឹត្តិការណ៍ដូចឆ្នាំ2013ទៀតដែរឬទេតើអ្នកឈ្នះនឹងទទួលបានលទ្ធផលដោយសន្តិភាពឬអ្នកចាញ់វិញតើនឹងចាញ់ដោយស្ងប់ចិត្តដែរឬយ៉ាងណា រដ្ឋាភិបាលបរាជ័យក្នុងការអនុវត្តគោលនយោបាយស្តីពីអធិបតេយ្យភាពនិងបូរណភាពទឹកដីលោកអ្នកនាងជាទីមេត្រីព័ត៌មានជាតិមួយទៀតពីគេហទំព័រ ICCRA បានចុះផ្សាយដឹងថានាយកពេលពីឆ្នាំហើយដែលរដ្ឋាភិបាលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាបានសន្យាក្នុងយុទ្ធនាការឃោសនាស្វែងរកសម្លេងឆ្នោតការពារអនាគតទី5ថានឹងរក្សាការពារបូរណភាពទឹកដីនិងការបោះបង្គោលព្រំដែនជាមួយនឹងប្រទេសជិតខាងដោយសន្តិវិធីជាពិសេសជាមួយប្រទេសវៀតណាម ក៏ប៉ុន្តែគណៈបកប្រឆាំងនឹងមន្ត្រីអង្គការសង្គមស៊ីវិលរិះគន់ថារដ្ឋាភិបាលបានបរាជ័យនៅក្នុងការអនុវត្តគោលនយោបាយរបស់ខ្លួនកិច្ចត្រឹមថ្ងៃទី28ខែកក្កដាឆ្នាំ2015គឺជាខួបរយៈពេល2ឆ្នាំហើយនៃការបោះឆ្នោតសកលកាលពីឆ្នាំ2013កន្លងទៅនេះគេនៅចាំបានថានៅមុនការបោះឆ្នោតចូលមកដល់គឺពេលឃោសនាបោះឆ្នោតគ្រប់គណៈបកនយោបាយដែលចូលរួមប្រគួតប្រជែងកាលនោះបានសន្យាចំពោះមុខអ្នកគ្រប់គ្រងថា ខ្លួននឹងលះបង់គ្រប់បែបយ៉ាងដើម្បីពលរដ្ឋខ្លួននិងដំកល់ផលប្រយោជន៍ជាតិជាធំជាពិសេសការជ្រើសរើសប្រធានបទឃោសនានៅក្នុងកម្មវិធីនយោបាយរបស់ខ្លួនក្រៅពីធ្វើឲ្យសេដ្ឋកិច្ចរីកលូតលាស់ពង្រឹងការអប់រំនិងសេវាសង្គមដទៃទៀតឲ្យល្អប្រសើរហើយរឿងដែលចាំបាច់ជាងនេះទៀតគឺទឹកដីដែលជាចំណុចដ៏មុតស្រួចនៅក្នុងការបដិញ្ញាចិត្តរបស់បកនយោបាយនីមួយៗ ការពីជាងមួយឆ្នាំមុនការចងចាំរបស់ម្ចាស់ឆ្នោតមិនទាន់រសាត់ទៅណាឆ្ងាយនៅឡើយទេដោយពិនិត្យលើកម្មវិធីនយោបាយរបស់គណៈបកគ្រប់គ្រងអំណាចគឺគណៈបកប្រជាជនកម្ពុជាដែលទទួលបានការគ្រប់គ្រងរហូតដល់63អាសនៈនៅក្នុងចំណោម153អាសនៈនៅក្នុងរដ្ឋសភាហើយឈានទៅគ្រប់គ្រងរដ្ឋាភិបាលក្រោយការបោះឆ្នោត គេហទំព័រដដែលនេះបានបន្ថែមទៀតថានៅក្នុងកម្មវិធីនយោបាយរបស់គណៈបកកណ្ដាលអំណាចដ៏ចំណាស់មួយនេះរឿងបូរណភាពទឹកដីនិងអធិបតេយ្យភាពគឺជាកម្មវិធីនយោបាយជាអាទិភាពមួយនៅក្នុងចំណោមកម្មវិធីនយោបាយទាំង11ចំណុចផ្សេងទៀតនៅក្នុងមហាសន្និបាតសាមញ្ញតំណាងទូទាំងប្រទេសកាលពីកន្លងទៅនេះគណៈបកដែលបង្កើតឡើងតាំងពីឆ្នាំ1961ហើយមានឈ្មោះដើមថាបកប្រជាជនបដិវត្តន៍ខ្មែរនោះ ត្រង់ប្រកាសដប់មួយនិយាយយ៉ាងពុះស្ដារពីការការពារនិងយន្តការជាអន្តរជាតិរឿងទឹកដីនេះបើទោះជាបែបនេះក៏ដោយចុះទាំងសកម្មជនព្រំដែនអ្នកនយោបាយបកប្រឆាំងនិងអង្គការសង្គមស៊ីវិលនៅតែយល់ឃើញថារដ្ឋាភិបាលពិតជាខកខានថែមទាំងពុំបានធ្វើដោយការសន្យានឹងមុនការបោះឆ្នោតឡើយចំពោះរឿងអធិបតេយ្យភាពនិងបូរណភាពទឹកដីនេះ លោកអ៊ំសំអាតដំណើររាជគណៈបកសង្គ្រោះជាតិដែលសកម្មនៅក្នុងរឿងព្រំដែនមើលឃើញថានៅតាមខ្សែបន្ទាត់ព្រំដែនទាំងខាងលិចជាមួយនឹងប្រទេសថៃនិងខាងកើតជាមួយប្រទេសវៀតណាមភាគីទាំងពីរនេះនៅតែបន្តរំកិលព្រំដែនតាមគ្រប់រូបភាពចូលមកក្នុងទឹកដីកម្ពុជាលើពីនេះបើនិយាយពីរដ្ឋាភិបាលវិញកុំថាឡើយស្នើឲ្យវៀតណាមអនុវត្តតាមកិច្ចព្រមព្រៀងឬសន្ធិសញ្ញាសូម្បីតែថ្មីៗនេះក្រសួងការបរទេសកម្ពុជាបានចេញកំណត់ទូតជាច
đồng bay cò sáng nâng cao biên miệt tục phúm nâng khăn rìa dạp bè bàm chân nắm trong chùm nạch tỷ đập mối, nâng khăn chùm nàm cô nữ dô bách tàng đập mối chùm nốt chỉ ác tịp hiệp nút, bàn sơ xê tháng. Kinh nạp bác rìa chì chân Campuchia bình to khách khóc đo sài bụng đàn cốt nâng xa mốt chì mùi nông bà tế chật kháng. Ai bán xâm rạch đòi bài lưu rột thòm nâng chạp chít nâng chạp ôn trạ chít.
ជាពិសេសជុំវិញការបោះបង្គោលព្រំដែនជាមួយប្រទេសវៀតណាមប្រទេសឡាវឲ្យបានឆាប់ចប់សព្វគ្រប់ដោយឡែកជាមួយនឹងប្រទេសថៃវិញក៏ខិតខំបន្តរុករកបង្គោលសីមាចាស់ដែលនៅសេសសល់ឲ្យបានឆាប់បន្ថែមពីលើនេះទៀតជំរុញឲ្យមានការឯកភាពគ្នាលើទីតាំងបង្គោលដែលបានរកឃើញដើម្បីធានានូវអធិបតេយ្យនិងបូរណភាពទឹកដីដ៏ពេញលេញរបស់កម្ពុជា បញ្ហានេះហាក់ដូចជាផ្ទុយពីការធានានឹងការសន្យានៅក្នុងកម្មវិធីនយោបាយរបស់រដ្ឋាភិបាលដែលជំរុញឲ្យមានសន្តិភាពនៅតាមព្រំដែនចំពោះករណីនេះរដ្ឋាភិបាលបានចោទប្រកាន់ថាភាពល្អកកនេះគឺផ្ដើមចេញពីមហិច្ឆតារបស់គណៈបកប្រឆាំងដែលដើរធ្វើព្យុះធ្វើភ្លៀងនៅតាមព្រំដែនរហូតបង្កើតទៅជាបញ្ហាថែមទៀតផង ក៏ប៉ុន្តែក្នុងដំណាក់កាលចុងក្រោយនេះវិញគណៈបកប្រឆាំងបានរកឃើញថាវៀតណាមពិតជាបានរំកិលព្រំដែនចូលមកក្នុងអធិបតេយ្យភាពកម្ពុជាជាច្រើនគីឡូម៉ែត្រត្រង់ចំណុចខ្លះដែលនៅតាមខ្សែបន្ទាត់ព្រំដែនចូលមកក្នុងទឹកដីកម្ពុជាដូចជានៅខេត្តរតនគិរីស្រុកមេមត់ខេត្តកំពង់ចាមស្រុកចន្ទ្រានិងស្រុកកំពង់រោខេត្តស្វាយរៀងឃុំសំពើពូនស្រុកកោះធំខេត្តកណ្ដាល ចំណុចតនហ៊ុនខេត្តកំពតនិងស្រុកភ្នំដិនខេត្តតាកែវជាដើមបញ្ហាទាំងនេះនៅមិនទាន់កត់ដល់មតិយោបាយដែលវៀតណាមប្រើប្រាស់តាមរូបភាពជួលដីខ្មែរធ្វើកសិកម្មនៅតាមព្រំដែននៅឡើយផងដោយឡែករដ្ឋធម្មនុញ្ញមាត្រា 2ចែងថាបូរណភាពទឹកដីរបស់ព្រះរាជាណាចក្រកម្ពុជាមិនអាចរំលោភបានជាដាច់ខាតនៅក្នុងព្រំដែនរបស់ខ្លួន ដែលមានកំណត់ក្នុងផែនទីខ្នាតមួយលើ100ពាន់ហើយដែលត្រូវបានទទួលស្គាល់ជាអន្តរជាតិបើទោះបីជាទឹកដីកម្ពុជាមានការកំណត់ដោយច្បាប់កម្ពុជារបស់ជាតិថែមទាំងគោលនយោបាយរបស់រដ្ឋាភិបាលដែលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាបានគាំពារចំពោះការរំលោភបំពានពីប្រទេសជិតខាងក្តីក៏រឿងព្រំដែននេះជាពិសេសជាមួយប្រទេសវៀតណាមបានបន្តភាពរកម្មរកស្ទើរពុំអាចមើលមុខគ្នាបាន ដើមចេញពីចំនួននេះហើយបានជំរុញឲ្យរដ្ឋាភិបាលត្រូវប្រើប្រាស់សិទ្ធិស្នើសុំខ្ចីផែនទីពីអង្គការសហប្រជាជាតិនិងប្រទេសមហាអំណាចបីផ្សេងទៀតរួមមានសហរដ្ឋអាមេរិកអង់គ្លេសនិងប្រទេសបារាំងដើម្បីផ្ទៀងផ្ទាត់ការបោះបង្គោលព្រំដែនជាមួយប្រទេសវៀតណាមដែលកំពុងមានវិវាទករណីនេះអាចចាត់ទុកថាជាលើកទី1ហើយនៅក្នុងប្រវត្តិនយោបាយរបស់រដ្ឋាភិបាលដែលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាហ៊ានប្រតិកម្មជាមួយនឹងមិត្តដ
ក្នុងការបោះឆ្នោតនៅក្នុងខេត្តភិបាលនៅពេលនេះថាធ្វើឡើងនៅក្នុងហេតុផលនយោបាយជាជាងការអនុវត្តយន្តការដែលមាននៅក្នុងកម្មវិធីនយោបាយជាតិរបស់ខ្លួនមួយវិញទៀតគណៈបច្ចៈវសាមួយនេះធ្លាប់ទទួលបានការគ្រប់គ្រងនៅក្នុងការបោះឆ្នោតដល់ច្រើនលើសលប់រហូតដល់90%នៅក្នុងការបោះឆ្នោតការពីឆ្នាំ2008ក៏ប៉ុន្តែគណៈបដែលគ្រងអំណាចជាង30ឆ្នាំមកនេះ ក៏បានធ្លាក់ចុះសម្លេងឆ្នោតកាលពីឆ្នាំ2013វិញជាង20អាសនៈដែលពុំធ្លាប់មាននៅក្នុងប្រវត្តិនយោបាយរបស់ខ្លួនប្រហែលស្ថិតក្រោមហេតុផលនេះហើយមើលទៅទើបជំរុញឲ្យគណៈបកប្រជាជនកម្ពុជាសម្រេចធ្វើកំណែតម្រង់រឿងព្រំដែននិងមានពេលខ្លះហ៊ានប្រតិកម្មជាមួយនឹងប្រទេសវៀតណាមដែលជាមិត្តដ៏ច្រើនឆ្នាំមកនេះចំណាត់ការរបស់រដ្ឋាភិបាលនៅក្នុងពេលនេះគឺចំពេលដែលគណៈបកប្រឆាំងព្យាយាមចុះពីនិតរឿងមកគោព្រំដែនដែ
cầm rõ bà chăng nâng ca rung cấp rung đàn đòi Việt Nam chỉ tràn lược một hói bằng tốt bì miên vị Việt. Tố chỉ bạp này có đòi chó, kết một đòi bê ní bà tê Việt Nam. Hạ bằng hát phiệp sò ẩn cưới nơi tay để xa phiệp ngập ngắt nâng mình áo bớt chùm bùa bà tạc cam nỉ tệ. Bánh hà tiền ní, nơi mình kết đó chùm lùa bà sát bà vị hía đò ràm ráy, đài mình tôn ách bằng chóp hai trong cái phía kỳ thái bằng tòa thua sát khả nông tực đầy Campuchia. Nơi khả nông sọc ổ trớ khát bằng tiên miền chơi tham tiết nơi lại. Nẹ nôm chính ông có, bà rộng bị kết bông riêng Việt Nam nơi xa hạ phép ở rộng. Bố rộng miền sẽ tới kết bị kết hạ tùm bộ phân nông bình bọc bằng chóp sát ở đằng tháng. Mà chàng rốn mà xin cần sử dụng nâng cừm hôn nông trên khổng sốc rồi bỏ Campuchia bằng hành bị cao bà rộng dân khăn bị cao xâm rạch bàn cả cho chá kịch bồn bình bình trực cầm xe rấy rồi viên xa hạp hiệp ở rộp nâng Việt Nam đã nâng an nhát ở bà tế Việt Nam nông trên đòi miên bồn sổn. Dương tám kỳ hạt tùm bộ ổ rì giá cá cho chá xa hạp hiệp ở rộp Việt Nam cùng bồn sớt khổng đồng nạ cả trong cỏi. Thật cỏng kịch bồn bình ní xa hạp hiệp ở rộp ách nông cho ông cò bảo hẹp ប្រាំពីរម៉ឺន៦ពាន់តោនដែលភាគច្រើនអង្គសម្រុបនិងអង្គសម្រិតពីប្រទេសវៀតណាមនៅក្នុងអត្រាពន្ធសូន្យភាគរយបើកិច្ចព្រមព្រៀងសហភាពអឺរ៉ុបវៀតណាមនេះសម្រេចបាន
Luật Song Saron, bà thiên cổng hôn Amrurais, Cambodia, chìa rộng mà xin cân sử dụng chìa cổng hôn nông chinh khăn sốc trên một kề muối, bàn lực làng bị cạo bà rộng đi thá. Bà sân ba, kịch bà rộng bình xã hạp hiệp ở rộng Việt Nam, xâm rạch bán nâng miên vị bắt đầu thông đạo ưu xã hạ cam ổng có được bỏ bà tế Campuchia đó khám ích cháy nị. Kể hạt tùm bò phân nông bình bót ở đài nị bà bàn tò thá. Bà chụp bón xã hạp hiệp ở rộng nông cho ổng có nước nông cùng đợt bồn sôn phía rối bị bản đà bà tế đại miên cả áp hiệp vật tích bóng phót nợ nông bót à diễn, đồ chìa bà tế Campuchia, cá nông trên miên mập hay bí phía rối, nâng bà tế Myanmar, bầy phía rối, đại sát thất cọng kích bóng bí ở bề bầy cực giáng lực lên tác à vụt. Lộc xong xa rốn bằng trẻ thá, cá nông trên xa rốc rộng bà tế Campuchia tới xã hạp hiệp ở rộng, miên chùm nôn chiếng bí sáng bà mơn liền táo nông mùi chân Trái tại đó sẽ đồng lại lơ cá phần lợi nâng đồng lại đất chân chún, đồng bày ở miền cáp rực của bộ trình cánh tay kháng không cao chung rình đó ca lụa tới tiệm giá thầm mấy, nơi đồng bọn ả dí, nâng ca cái lâm ốc có nập hiệp sẵn nâng chung vạp cực cùng. Lục Văn David, anh ta tạ tiên bác xá dụng bò chọn khu nơi xã hạ bọn sẵn ông có Campuchia, bằng bạp nông bình bó thá. Xã hạ phép ở rộp, bạn anh nhạc rùi hỏi đó bà tế Việt Nam không ca nông cho ông cổ mùi mơn táo đại chấp đám nơi khai tội là chân nằm bí bọt đập rắm tới xã hạ phép ở rộp đói mừng kịch bụng. Lúc xe lệ chẳng thí, xã thạ bị tù ai kỳ rít bằng thay thá, nâng miếm bánh hạ đó thống xâm rạp ưu xã hạ cầm ông cổ rộp Campuchia. Lúc xã thá, ưu xã hạ cầm ông cổ Campuchia, ai bằng tò chấp dốc tiệp xa bị xe nơi xã hạ phép ở rộp, chỉ ông có cổ ốp, đại Việt Nam mình đâm đòn nụ tế, nước ông có xã đầy riêng, đại Việt Nam trời ca bê bị lìa bệnh. Lục bằng tò thá, chỉ rũm, dân nâng bảo hát chỉ mươi khởi ca thay lẽ chóc rừng ca nông chính ông có rồi bỏ Campuchia tới xã hạ phiệp ở rộng, bà ca trò trái ní công trò đó Việt Nam. Tân lần này, bị cửa xung cả xe cạp bàn bóng hành thá, chắc bị khai mạc cả rạc đòi khai mì thuần này chân nằm bị bọn đọc rắm, Campuchia bàn nông chính chiếc học sập phía rối tới tiệp xa xã hạ phiệp ở rộng, cứ xa mà nâng, mùi sáng bàm bì mơn bì bọn bày rồi chất sập mùi táo trong trong nằm ca nông chính xã rộng, bì sáng bàm bày mơn bày bọn bàm bày rồi mập hay bàm tạo. Anh nhà thó chạp chôn anh à thà chiến xàm sập nét tật đạn nơi bây sử. Lớt này nên chỉ tìm mệt rây nghĩa mong ai bò rì mình xung cung bì kì hạ tông bóp nông bình bó bàn chốc xa đằng thá. Anh nhà thó bàn đào bà mô chôn anh à thá ọt tè xâm bánh chiến xàm sập nét đà rút nơi tàm trên tràm phơi nơi khăn khăn đồn bình nâng ban chấp bình chôn phụ kế tật khung nơi bây sử. Rưu mà chèo mận đồn bận đầu bận đài vì chi chi việc bố sàn cháy cả phía chống sạp bà đà môn, bà tụ bây chìa mận đồn khung khéo rồi bỏ rọt hạ phị bà môi ní, rong ca rì còn thá, mình bánh hà rùm lụp sật mình lụp cất đầy. Ní bà dồn tàm rộ bài ca rồi bỏ ả nhà thô khăn đồn bánh bàn ở đằng ca phì mật sơ mình ní. Rộ bài ca bà mật thèm tiệt thá, bụ kế trợ bàn bận chút tờ nơ mận đồn bây sử đòi ní dưa cả thàn xong cùng một cách nâng đầm bây thua ca mận đồn bận đá. Đói xa tại bụ kế mình trợ bán ăn ở nhà ở đây để tàm phở tế, đầm bây ra xa nơi sẵn đập thân hợp xa thiết rồi nè. Bắt chụp bọn ní, mình nụ đã trợ bàn khuất khuôn phía chán, công phúng tài nơi mật chạm mận đồn bây sử ní. Khăn nạc đại mùa chùm nguồn tiết trợ ông ca cà rọt hạ phí ba nòm tự. Kê hát tập bọt ở đài ní bằng bàn thai mạch đơn tiết thá. Một đôi bây sử, chưa cần lấy nhóm nhí đòi rộng cá chào bật cánh bị cá rùm lụp bằng biên rùm lụp xem xôn đề vết, nâng thêm tiếng thuộc miền cá xâm lập một nút. Chập tăng bị cá bạc đồng nào cá cá bị chân áp bị bọn đọc buôn một lệ. Bắt chụp bọn có công phúc thật nơi cao một cá rì côn bằng thêm tiết thá, bằng tốt bị đồng nào rìa cần áp bạc bật chăng lột xảy cá xô văn ở rốt. Bạn tâm mơ cần lấy nút cá bị ngay tìm bằng bí khai cả cá đá, nâng bắt tổ tùa bị bằng đơn chia chán bị ông cá cao rột hạ bị bá đại bàn pháp bị bằng hà việt đóng, nẹ chọp khúng, cá khóa ả há nâng ảnh mây trầm trớ nơi không mặt chạm mận đồ tiệt phòng. Lột lá bị bó nì dù ông cá phùa Zorius đoàn phóng, chỉ ông cá mũi nơi không chấm nóng ông cá cao rột hạ bị bá bí, đại thua cá chứ mùi nơi rột hạ bị bá nơi không cá bằng xâm át nơi tàm phớ bà nì dây thá. Lúc mình tốt bạn đừng chấp bác lửa cùng ruộng đài phương ai bảo xa lãng nửa tiên nụ tệ. Cảm ơn bác bà chàng Australia rì còn nửa dụ rộng mặt trời đọc bọc luôn cả rần này bình đánh chuyển phía khuôn trở lắp tờ vệnh. Lúc này nên chỉ tìm mặt trời nghĩa một ai bỏ ra mình ổn trạng chết bị kê hạ tổng phó vì chủ xâm lê bà chìa thập bà tay VOD bàn chốc xa ở đằng tháng. Cảm ơn bác bà chàng mối này bà tế Australia rì còn cảm ơn bác cả năm nay đọc bọc nửa dụ rộng mặt trời Tony Abbott. Đói xa tại mặt bàn chùi xong cổ chân phía khuôn xài xa bì nhé, đài bàn tờ này lướt xa mọt rộng bọc bà tế nì. Cảm ơn bà bài tòa nì bàn đi dây thá, cả bình chí ai tu rộng bọc chân xoay rốt xa chỗ cao trở lập tờ vinh nút, cứ chứa cá bồn pin lưu cho bắp ổn trạng chịt.
ក្លាយនៅទីក្រុងស៊ីដនីលោកនាយករដ្ឋមន្ត្រីតូនីអាបតបានបដិសេធឲ្យនិយាយថារដ្ឋាភិបាលរបស់លោកបានធ្វើអ្វីៗគ្រប់បែបយ៉ាងដោយអនុលោមទៅតាមច្បាប់និងអធិបតេយ្យរបស់ប្រទេសអូស្ត្រាលី ប៉ុន្តែសមាជិកព្រឹទ្ធសភាសារ៉ាហាន់សុងយ៉ាងមកពីគណៈបកបៃតងអូស្ត្រាលីបាននិយាយថារដ្ឋាភិបាលបានរំលោភលើអនុសញ្ញាអន្តរជាតិស្តីពីជនភៀសខ្លួនហើយជាទង្វើបំពានគោលការណ៍សិទ្ធិមនុស្សទៀតផង គេហាត់តពរដដែលនេះបានបន្ថែមឲ្យដឹងទៀតថាជនភៀសខ្លួនចំនួន42នាក់ដែលគេជឿថាជាជនជាតិវៀតណាមនោះបានមកដល់សមុទ្រប្រទេសអូស្ត្រាលីនៅភាគនិរតីហើយត្រូវបានឆ្មាំការពារសមុទ្រចាប់បញ្ជូនត្រឡប់ទៅវិញកាលពីសប្តាហ៍មុននេះហើយមកទល់ពេលនេះមិនដឹងថាទូរបស់ពួកគេជិះរត់សត្វអណ្ដែតទៅដល់ណានោះទេ លោកអ្នកនាងជាទីមេត្រីព័ត៌មានសុខាភិបាលរបស់ក្រុមការងារនាងខ្ញុំនៅពេលនេះបានមកដល់ទីបញ្ចប់ហើយ នាងខ្ញុំយូចាន់ធីនីសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអ្នកនាងដែលបានតាមដានទស្សនាកម្មវិធីនេះតាំងពីដើមរហូតដល់ទីបញ្ចប់សូមអរគុណសូមគោរពលា